បាទទស្សនិកគ្នាខ្ញុំសុជាតិហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាពីរូបមន្តមួយទៀតរបស់កម្មវិធី Excel ដែលជាប្រភេទរូបមន្ត Advanced ដែរគឺ Count If នៅក្នុងពីរវីដេអូមុនខ្ញុំបាននិយាយអំពីរូបមន្ត Sum If និង Sum If F ដែលជារូបមន្តនៅក្នុងការបូកដោយដាក់លក្ខខណ្ឌ Sum If យើងប្រើការបូកលក្ខខណ្ឌតែមួយហើយ Sum If F គឺយើងប្រើសម្រាប់ការបូកពីរលក្ខខណ្ឌខ្ញុំចង់សង្ខេបខ្លីដដែលគឺរូបមន្តដូចជា Sum If និង Count If គឺជារូបមន្តដែលប្រើសម្រាប់ធ្វើការ summary ឬក៏ summarize data ក្នុងប្រភេទជារបាយការណ៍ខ្លីដែលមានន័យក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាពីរូបមន្ត Count If ប៉ុន្តែមុននឹងចូលទៅកាន់ការអនុវត្តនៅលើកម្មវិធី Excel ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់ពីរូបមន្តនេះសិនអញ្ចឹងខ្ញុំនឹងបញ្យល់នៅលើក្តារខៀនពណ៌សរបស់ខ្ញុំនៅក្នុងឧទាហរណ៍នេះខ្ញុំចង់ចាប់ផ្ដើមពីសំណួរទៅមុនដោយសារការ summary data គឺយើងត្រូវ start ពីសំណួរចុះឧទាហរណ៍ថាខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុនចែកចាយទូរស័ព្ទមួយហើយខ្ញុំចង់ដឹងថាតើមានប្រមាណហាងដែលបានធ្វើការបញ្ជាទិញទូរស័ព្ទមួយ Apple ជាមិនថាខ្ញុំត្រូវរាប់ហាងទាំងអស់ហ្នឹងហើយដាក់លក្ខខណ្ឌតើតែហាងណាដែលទិញទូរស័ព្ទមួយ Apple បានខ្ញុំរាប់បញ្ចូលអូខេអញ្ចឹងខ្ញុំចូលទៅកាន់រូបមន្តនៅក្នុងរូបមន្តគឺខ្ញុំមានសញ្ញាស្មើ Count If បន្តមកនៅក្នុងកញ្ចក់ខ្ញុំមានតម្លៃ2សំខាន់គឺទី1 rank អញ្ចឹងអ្វីទៅគឺជា rank បើសិនជាអ្នកទាំងអស់គ្នាបានតាមដានរូបមន្ត Sum If ឬក៏ Sum If F rank គឺជាជួរឈរសម្រាប់ដាក់លក្ខខណ្ឌអញ្ចឹងឧទាហរណ៍តាមនៅក្នុងនេះខ្ញុំមានឈ្មោះហាងជាច្រើនហើយខ្ញុំមានផលិតផល Apple ដែលហាងទាំងនេះគាត់ទិញអញ្ចឹងខ្ញុំនឹងធ្វើការជ្រើសរើសជួរឈរ phone brand សម្រាប់ធ្វើការដាក់លក្ខខណ្ឌហើយចុះអ្វីទៅគឺជា criteria គឺជាលក្ខខណ្ឌដែលយើងដាក់ example ក្នុងឧទាហរណ៍នេះគឺខ្ញុំប្រើ Apple ជា criteria ឬក៏ប្រើ Apple ជាលក្ខខណ្ឌសម្រាប់នៅក្នុងការរាប់អញ្ចឹងបើសិនជាយើងទៅសេរូបមន្តនេះឲ្យពេញខ្ញុំនឹងទទួលបានទី1គឺស្មើ Count If តមកគឺជួរឈរសម្រាប់ដាក់លក្ខខណ្ឌអញ្ចឹងគឺជួរឈរ phone brand តមកលក្ខខណ្ឌរបស់ខ្ញុំគឺ Apple ឥឡូវយើងចូលទៅកាន់ Excel ដើម្បីធ្វើការស្វែងយល់ឲ្យបានកាន់ច្បាស់នៅពេលដែលយើងអនុវត្តអញ្ចឹងនៅក្នុងឧទាហរណ៍នេះខ្ញុំនឹងប្រើ file Excel ដែលខ្ញុំប្រើកន្លងមកប៉ុន្តែនៅក្នុងផ្នែកនេះខ្ញុំនឹងនិយាយអំពី phone brand និងចំនួនហាងដែលធ្វើការបញ្ជាទិញទៅតាមផលិតផលនីមួយៗជាដំបូងខ្ញុំសូមដាក់ mouse សិនហើយចុចពាក្យស្មើប្រើរូបមន្ត Count If ជាដំបូងខ្ញុំត្រូវដាក់ rank តមក criteria អញ្ចឹងខ្ញុំចូលទៅកាន់ April 2025 phone sale អញ្ចឹងដូចអ្វីដែលខ្ញុំបានឧទាហរណ៍អញ្ចឹងគឺយើងត្រូវ select យក column phone brand ដែលមានផលិតផលដូចជា Apple, Oppo, OnePlus ឬក៏ផលិតផលផ្សេងទៀតអញ្ចឹងជួរជាជួរដែលយើងប្រើដើម្បីធ្វើការដាក់លក្ខខណ្ឌតមកខ្ញុំចុចក្បៀសហើយខ្ញុំបើកមានកដោហើយខ្ញុំចូលទៅកាន់ Sale Report តមកខ្ញុំចុចលើកន្លែង Oppo មានន័យថាខ្ញុំ reference cell Oppo តខ្ញុំបិទវងកញ្ចក់ចុចពាក្យ Enter ហើយខ្ញុំចុច Control C select យក role តមក mouse ស្ដាំយកពាក្យ pass as formula អញ្ចឹងឥឡូវខ្ញុំឃើញហើយគឺការទិញទៅតាមប្រភេទផលិតផលនីមួយៗអញ្ចឹងខ្ញុំ select ទាំងអស់មកហើយចុច Alt សញ្ញាបូកដើម្បីធ្វើការរកតម្លៃ total អូខេឥឡូវខ្ញុំចង់ដឹងថាតើពិតជាមានហាងចំនួន19ធ្វើការទិញផលិតផលមក Oppo មែនដែរឬអត់អញ្ចឹងខ្ញុំគ្រាន់តែចូលទៅកាន់ April 2025តមកខ្ញុំឡើងទៅលើហើយខ្ញុំ select កន្លែង filter កន្លែង phone model យកពាក្យថា Oppo ចុចពី OK ឥឡូវបើសិនជាខ្ញុំ select role ទាំងអស់ខ្ញុំឃើញថាខ្ញុំមានចំនួន19ហាងដែលបានបញ្ជាទិញ Oppo អញ្ចឹងនៅក្នុងឧទាហរណ៍នេះខ្ញុំបានបញ្យល់អ្នកទាំងអស់គ្នាពីរបៀបក្នុងការប្រើប្រាស់ Count If នៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងនិយាយអំពី Count If អញ្ចឹងអ្នកទាំងអស់គ្នាអាចបន្តមើលវីដេអូរបស់ខ្ញុំបានអរគុណច្រើន